ប៉ុន្តែអីសរុបទៅនៅតែរកទូឯងប្រុសមិនបានដដែលនឹងឯងកូនអីចាយហាក់ផងគិតផងគិតនេះទៅមកយកទៅមកអូយបានកាហើយបានកាអីមកមកតែនិយាយនៅមុខមនុស្សចានអូគេច្បាស់ជាលន់មកថាមកគិតទៅហើយរួចហើយភ្នែកមុតស្រួលមែនអត់ទេម៉ាមិនកើតទេអត់ទេនេះគួយប៉ានេះប៉ែជួយមើលមើលតើអ្នកខ្នោតនេះគេសង្ឃឹមជាទូឯងទេក្បោះសរួចហើយមុតមែនណាជំទាវអានេះខ្នោតនេះសំណាស់បាទមែនហើយសំទៅទៅនេះខ្នោតណែកុំមកជួយណាមិនកើតទេអង្គុយពឹកស្រាសុកសុកក៏មកឡប់ពីឆ្នាំវិញមិនកើតទេម៉ាខ្ញុំមិនដឹងទេអើយអញ្ចឹងអត់ទៅទូឯងនេះណាតានឹងពេលវេលាកណ្ដាលសាលកណ្ដាលតែហើយព្រោះវិញតែទុកតែសម្រាប់សងទៀតណាកូនខ្ញុំជំរាបមកឲ្យតើថាប្រុសសម័យនេះមិនស្អាតមិនខ្វះទេពួកនេះនាំខ្ញុំត្រាំណាបោះទៅចុះក្មួយកូនពូថ្នោតធ្វើទូឯងទៅល្អជាងហាបងនាំនាងកូនទៅលំតាជាបន្តិចរឿងអីចាដល់ទូឯងរឿងអីដែរទៅអោះអញ្ចឹងចាំបងបងឡាយអញ្ចឹងចាំតាមនេះទៅចុះកុំជឿតាមពាក្យនាងកូនអីណែថ្នោតតាមប៉ិនទៅវិញខ្ញុំនិយាយតាមត្រង់ចុះមុខឯងនេះវាទេฉันยังวันวันมันเป็นเรื่องที่ถ้าข้าชอบรวนยังคงที่มันดูใจทุกมีคุณถึงจะว่าจะนับของกันแต่ต้องคุณยืนให้อ่ะนั่งไงจะได้อ้อมเอาหาเลือกไปจ้องจ้องนี้ยอดได้จ้าจ้องอ้ามันก็มันตื้อแต่จ้องแต่จ้องจ้องนั้นอ้อมมันไปตื้อแต่จ้องแต่จ้องไปจ้องไม่จำลองให้คุณได้มาพร้อมเข้ามาเข้าบ้านเนี่ยเข้าไปรอดแต่ทั้งไงเข้าตั้งอีกคนคุณก็อุ้ยเป็นเหตุการณ์เดียดเฮ้ยអត់ដល់ហើយឈប់រអ៊ូទៅល្ងងទៅហើយទៅតែមិនខ្ញុំមិនឡើយណាអ៊ំទៅទៀតហ៎អ៊ំកុំកាយពេកទៅមើលតែមិនបានជាប់លេងគេមិនដឹងទេបើសិនជាដល់ថ្ងៃសុកនេះអាយរកទូអាយតាមមកត្រូវការមិនបានទេថ្ងៃសៅអាយត្រូវទៅសំខាន់លើកទី1ហើយស្លាប់ហើយមិនរត់ទេមកហើយចាមកឆានពិសាមានញោមទៅផងចាមិនចាំអាភិទៅស្វះទេមើលមិនស្រាប់ទៅមកក្រឡំទៅវិញទៅបាក់យទៅទៀតហើយមកទៅក៏សិនណាពុទ្ធោញ៉ាំសិនទៅសម្រួលចិត្តមិនទៅលើគ្នាវិញព្រោះអីឯងរូបស្អាតហើយមានក៏បានផ្នែកមុខទៅស្ងមកហើយអត់មានទេទៅសេងសមាគមពុទ្ធោមកមិនដៃអញចឹងយកសមាគមទៅហើយមិនតេតុងមិនយ៉ាងកើតស្លាប់ហើយមិនរួចទៅវិញនេះគ្នាត្រាស់ចង្គត់នឹងឯណាទៅណាឯងនឹងហើយអូអត់ទេគ្នាត្រាស់ចង្គត់នឹងបានឲ្យបានច្បាស់ហើយអូខេចូលមកThank you.
រួចហើយខ្ញុំដាក់លើតុនេះចាប៉ាអូចាបងប៉ាចាបងតកាយទៀតទេចាំខ្ញុំជួយឲ្យណែកូនស្រីលោកអង្គគ្នាទៅវិញណែតែអ្នកថាចុះឯងសម្រេចចិត្តព្រមធ្វើតួឯងល្ខោនឲ្យនៅហ៎និយាយថាធ្វើឲ្យគេឯងក្តៅក្រហាយអត់ទៅហើយអត់ណែអាពីវិធានក្នុងក្រុមហ្នឹងមានស្អាតម្នាក់ឯងមែនទេបានជួយជុំរស់ក្រុមហ្នឹងណាណែណាគេអត់ទេក្នុងក្រុមហ៊ុននេះក្រៅពីខ្ញុំចាញ់នេះណាគេទៀតតើអូក្រៅពីអញគេស្អាតគ្រប់គ្នាហ្នឹងណាបើធ្វើ